ដូច្នេះហើយយើងត្រូវតែបញ្ឈប់គាត់ឲ្យគាត់ធ្វើរំលោភបំពានមកលើសិទ្ធិរបស់យើងទាំងអស់គ្នាមែនទេបងប្អូន
យើងក៏ប៉ុន្តែស្រីខ្លួនណាស់យើងក៏ប៉ុន្តែត្រូវការណាស់នៅសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយើងគ្រាន់តែយើងដង្ហែគណៈធម្មយុត្រានិងសិទ្ធិយុត្រាមានការរើសស្ទះការខាត់ខ្រានការមិនឲ្យស្នាក់នៅប្រសងតែសឹងនៅក្នុងព្រៃញាតិញោមដែលមកតាំងពីរតនគិរីទៅសម្រាប់នៅក្នុងព្រៃហូបបាយក្នុងព្រៃអត់មានកន្លែងបន្ទោបង់ត្រឹមត្រូវដូច្នេះហើយនឹងឯងជាការរំលោភបំពានបើលើសិទ្ធិរបស់ប្រជាបរតខ្មែរគ្រប់រូបទាំ
ตัวสามได้สมใบแต่วัดอารามก็เต็มมันอายุสั้นได้ไม่ได้มาบ้านสมใบแต่วัดอารามเชี่ยกันได้ตายแต่ตัวบ่อแต่สัตว์ตั้งกระตุ้นตัวตัวประสานตั้งบ่มใบตื้อโอ้เธอไปเฮียมวยมวยอันเวประกันประสานบ่มใบตื้อประสานมาไปนาก็สละนายมาได้ปัญญาดอกเปรอะธรรมะตะดาวคณะธรรมยตราตะดาวปัดเพื่อมาเอาโจรสร้างได้บ่บ้านអត់សាមទេបងប្អូនមិនសាមជាដាច់ខាតពីព្រោះតែយើងប្រាប់គេហើយថាគេទទួលតាម8ទិសដល់ពេលយើងទៅដល់គេឲ្យយើងដេកទៅក្នុងព្រៃវាសាមទេបងប្អូនអត់សាមទេដូច្នេះហើយនឹងឯជាការរំលោភបំពានមើលលើសិទ្ធិមនុស្សសិទ្ធិដែលប្រសាងនៅក្នុងប្រទេសកម្ពុជាយើងដោយបង្កមួយចំនួនមិនធ្វើហើយបែរជាខាតគេទៅទៀតណាតាមមិនធ្វើឲ្យខាត់គេទៅទៀតអូដាក់នេះធ្វើចេះខុសដាក់នេះធ្វើចោះខុសណាខុសខុសដល់ស្អីដល់ស្អីដល់ណាឲ្យមិនធ្វើនឹងបានមិនខុសបើគេធ្វើទៅនឹងឲ្យបានសិទ្ធិសេរីភាពទាំងអស់គ្នាបានសន្តិភាពទាំងអស់គ្នាបានអភិជាក្រិតទាំងអស់គ្នាបានយុត្តិធម៌ទាំងអស់គ្នាបានសុខសន្តិភាពទាំងអស់គ្នាមែនទេបងប្អូនការលះបង់របស់យើងទាំងអស់គ្នាមិនអត់តម្លៃទេមិនអត់តម្លៃទេបានឲ្យបងប្អូនប្រជាពលរដ្ឋតែធ្វើដំណើរតាមដងវិថីនៅផ្លូវជាតិលេខ6នេះបានឃើញអ្នកតាទៀមទាការតស៊ូការតវ៉ាដើម្បីស្វែងរកនៅសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយើងថានៅក្នុងប្រទេសកម្ពុជាយើងមានសិទ្ធិមនុស្សពេញលេញហើយឬនៅសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាយើងពេញលេញហើយឬនៅបងប្អូនមិនតានពេញលេញទេដូច្នេះហើយយើងទាំងអស់គ្នាត្រូវការសិទ្ធិឲ្យបានពេញលេញនៅក្នុងកណ្ដាប់ដៃរបស់ប្រជាពលរដ្ឋរបស់យើងទាំងអស់គ្នាមែនទេបងប្អូនយើងត្រូវតែតស៊ូយើងត្រូវតែជំនះមិនថាបារះ100ជាន់ក៏ដោយក៏នៅតែនឹងដែរបើមិនចេញនៅតែនឹងរហូតដល់តែចេញបងប្អូនមែនអត់យើងតស៊ូរាទីបញ្ចប់យើងនៅរាទីបញ្ចប់រហូតតែយើងទៀមទាបានសិទ្ធិសេរីភាពរបស់យើងទាំងអស់គ្នាមែនអត់បងប្អូនយើងត្រូវតែយកអ្វីដែលជារបស់យើងត្រឡប់មកវិញទាំងអស់គ្នាយើងត្រូវតែទទួលបានអ្វីដែលយើងត្រូវតែបានអ្វីដែលអនុញ្ញាតដោយច្បាប់អ្វីដែលប្រកាសដោយច្បាប់នៅឆ្នាំ2009អាដាមសូខេអបានាយករដ្ឋមន្ត្រីបានចេញសេចក្តីប្រកាសឲ្យប្រើប្រាស់នូវសិទ្ធិរបស់បងប្អូនយ៉ាងច្បាស់ណាស់បងប្អូនដែលចេញសេចក្តីប្រកាសច្បាស់ណាស់តើយើងទាំងគ្នាទទួលបានសិទ្ធិពេញលេញក្នុងការរស់នៅសូមបីតបងប្អូនជំនឿភាពតិចណាស់ក៏មានអង្គការសហជីវជាតិក៏គ្រប់គ្រងដែរនៅលើពិភពលោកមានជំនឿភាពតិចប្រមាណនេះជាង300លានអ្នកស្ថិតនៅឆ្នាំ2007ជាង300លានដែរដូច្នេះគាត់មកនេះមកដើម្បីចង់បានសុខសន្តិភាពចង់បានសិទ្ធិទាំងអស់គ្នាយើងតស៊ូទាំងអស់គ្នាក្នុងនាមយើងជាជនខ្មែរដូចគ្នាយើងរស់នៅលើទឹកដីខ្មែរដូចគ្នាយើងរួមរំសាមគ្គីគ្នាជាធំមួយដើម្បីឆ្ពោះទៅរកភាពជោគជ័យទាំងអស់គ្នាមែនទេបងប្អូនយើងតស៊ូដល់ទីបញ្ចប់សូមមកសូមសូមមកសូមសូមមកសូមមិនតាមមើលទៅដូចណាយយើងទាំងអស់គ្នាចាក់បានលើសិតចាក់ឡាយដែលបានចូលដោយរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនៅព្រះរាជាណាចក្រកម្ពុជាច្បាប់ដែលធំលក្ខនៅក្នុងសាធារណរដ្ឋច្បាប់រដ្ឋធម្មនុញ្ញដែលបានចូលមកកម្ពុជាប្រជាធិបតេយ្យមានអំណាចគ្រប់គ្រងប្រជាពលរដ្ឋមានតួនាទីនៅក្នុងការចូលរួមអភិវឌ្ឍសង្គមជាតិតាមតាមជាប្រទេសនេះកម្ពុជាប្រជាធិបតេយ្យបានទទួលនៅអបអរនៅអតីតអរគុណលោកអ្នកដែលបានចូលរួមមកជួបបានបានបានខ្ញុំទៅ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 
ตัวนี้อันยืนเตะตู้แต่ตู้ไม่กระยืนแต่มาเตะแต่ยืนแต่ทำไม่ได้แต่ตัวบอลยืนจังแต่มาเตะแต่ยืนแต่